សួស្តីអ្នកនាងថ្ងៃនេះខ្ញុំប្រាប់អ្នកនាងអំពីការប្រើប្រាស់ច្រមនៅដោះស្រាយបញ្ហាមួយចំនួនអូខេទី1លើច្រមសិនតើអ្នកនាងនៅពេលអាប់ដេតចែកឆ្ងល់ហេតុអីក៏មានលេខ4នេះលើហ្នឹងឬក៏លេខ4លេខ5លេខ6នេះតាមចំនួនផេកអាហ្នឹងមានថាគឺចំនួនផេកវាជាថេបបើសម្រាប់កុំព្យូទ័រវិញវារាយឲ្យយើងចុចប៉ុន្តែដោយសារថាវាជា Android ឬក៏ជា iOSអញ្ចឹងទៅចំនួនផេកអត់ចេញជាថេបឲ្យទេប៉ុន្តែចេញជាចំនួនលេខឲ្យវិញឥឡូវខ្ញុំចុចទៅលើវាឃើញចុចទៅលើវាវាចេញថេបឲ្យអត់ឃើញមានថេប4 5អញ្ចឹងឃើញឥឡូវខ្ញុំចុចថេបនេះអញ្ចឹងអូខេអេខ្ញុំចុចលើថេប4ទៀតឃើញចុចសញ្ញាបូកមានថាខ្ញុំអេតផេកផ្សេងមួយទៀតឃើញអញ្ចឹងអូខេអញ្ចឹងវាអញ្ចឹងហើយបើសិនជាយើងឧបមាយើងបើក website មួយចំនួននៅតាមច្រមហ្នឹងវាអាចចូល Mayfair បានអ្នកនេះគួរ download កម្មវិធីដើម្បីទុក Mayfair ទៅបាទវាមានអន្តី Mayfair អាចអ្នកនេះអាច download ក្នុង Android ប៉ុន្តែគាត់ថាចុចខ្ញុំប្រាប់នេះឲ្យយើងកន្លែងយើងប្រើ Android ទៅវាជា load សញ្ញានឹងឲ្យជួនកាលយើងបើក download កម្មវិធីអ្វីមួយនៅក្នុងទូរស័ព្ទរបស់យើងទៅស្អីថាវាលេចពប up មកប៉ុន្តែអត់ឃើញ download ទាំងអស់ហើយក៏អត់ឃើញ website ដែលយើងចេញមកដែរអញ្ចឹងមានថាវាលោតចូលហ្នឹងហើយយើងអាចចុចមើលលើវាមកក្លោវាអាចចូលមួយចំណោមហ្នឹងទាំងអស់ហ្នឹងហើយហើយកន្លែងហ្នឹងយើងចង់ប្រាប់ទីដែរឧបមាថាយើងបើកកំសាន្តវិស័យរបស់គាត់ website AFE ឬក៏ website ផ្សេងអញ្ចឹងទៅបាទខ្ញុំប្រមូលនេះ website គាត់ល្អមែនបាទហ្នឹងហើយសេតាយើងចង់សាវរបស់គាត់ទុកយើងចុចពាក្យស្ដាប់នេះមកយើងយកពាក្យឧបករណ៍ដើម្បី add ចូល bookmark ឃើញ add ចូលបាត់ហើយឃើញអត់យើងអាចមើលវាបានគ្រាន់យើងចុច bookmark ទៅព្រោះថាពេលយើងមកលក្រោយយើងអាចចាប់ search website គាត់អញ្ចឹងយើងមើលឃើញរបស់គាត់ឃើញនេះ FA skill rule ទី2អូខេមួយទៀតយើង add នឹងចូលទៅក្នុង home page របស់យើងមានថា home screen របស់យើងឥឡូវអេតចូលសិនឲ្យមើលសិនអូខេអេតចូលអូខេនេះចេញមកនេះឃើញអត់អូខេបន្តមកទៀតខ្ញុំប្រាប់ពីរបៀបមួយទៀតអូខេចូលមកទៀតមានថាអ្នកនរគ្នាមើលនេះដូចកុំព្យូទ័រដូចយើងមើលក្នុងកុំព្យូទ័រអញ្ចឹងឃើញអត់យើងចង់អាចមើលវាជាលក្ខណៈទូរស័ព្ទបាននេះខ្ញុំបើកវាជាលក្ខណៈកុំព្យូទ័រអ្នកនរគ្នាអាចសេរីវាជា desktop ឬកុំព្យូទ័រអីឬជា Android បានដោយសារ desktop size នេះយើងយកពាក្យដកថិចវាទៅគឺវារត់ទៅចូលទូរស័ព្ទវិញមានថាបើកតាមលក្ខណៈទូរស័ព្ទឃើញអត់រៀងចាប់មើលបន្តិចឃើញអត់អញ្ចឹងចាប់ឲ្យអ្នកនរគ្នាមើលអញ្ចឹងបើយើងចង់ស្រួលមើលវាលក្ខណៈជាដែរទូរស័ព្ទមួយចំនួនទៅអេ website មួយចំនួនទៅមើលតាមទូរស័ព្ទគឺស្រួលមើលហើយអ្នកផ្សេងទៀតទៅដល់ពេលគេចេះប្រើទូរស័ព្ទប្រើកុំព្យូទ័រទៅដល់ពេលមើលតាមទូរស័ព្ទក៏អត់ទៅចេះមើលវិញអញ្ចឹងយើងចុចខាងស្ដាំនឹងមកយើងយកពាក្យ desktop size សម្រាប់ខ្ញុំយើងយកពាក្យ desktop size ព្រោះលក្ខណៈថាប្រើតាម desktop លក្ខណៈកុំព្យូទ័រវាទំលំទលាយជាងបើ Android មួយចំនួនវាហាក់ឯទុកអញ្ចឹងខ្ញុំសេរីវាជា desktop ដើម្បីយក file ទាំងអស់យកសម្រាប់មើលផ្សានអូខេយើងអាចប្រេកវាដូចគ្នាទេឃើញអត់ហើយមានតែប៉ុណ្្នឹងបើសិនអ្នកនរគ្នាមានចង្អល់អ្វីទៅលើវីដេអូនេះអាច comment មកបានហើយសូមជួយ like share វីដេអូផងដើម្បីបានទទួលព័ត៌មានថ្មីថ្មីដើម្បីចែករំលែកទៅដល់អ្នកនរគ្នាអ្នកនរគ្នាអាចមើលក្នុង website របស់ខ្ញុំបានក្នុងខេត្តនំពណ៌របស់ខ្ញុំទៅដើម្បីទទួលបានព័ត៌មានថ្មីថ្មីតកតងទៅនឹងជំនាញទូទៅហើយតកតងទៅនឹងរឿងកំ plaign រឿងនិទាននេះបានក្នុងទូរស័ព្ទរបស់ខ្ញុំក្នុង channel របស់ខ្ញុំគឺមានហើយជួសជុលទូរស័ព្ទ channel របស់ខ្ញុំក៏មានដែរបាទសូមអរគុណ